នេះចម្រើនពរញាតិញោមបោះសានកន្លែង control កន្លែងឡើងលើខ្នងសាតែអ្នកស្រុកក៏លក់ដូរហើយកន្លែងនេះគឺយើងសម្រាប់បានម៉ូតូឡើងបានទេប៉ុន្តែឡើឡានมันអាចឡើងបានទេមានសហគមន៍ត្រួតត្រាពិនិត្យបានតែម៉ូតូអ្នកស្រុកនាំភ្ញៀវឡើងហើយយើងឃើញទិដ្ឋភាពតូបលក់អមដំណើរតាមផ្លូវយើងឃើញទិដ្ឋភាពល្អមែនទែនចាប់អារម្មណ៍នៅសុវិតយោមមកលេងលើភ្នំខ្នងសាតំបន់ទិសឈរដល់ល្បីល្បាញលើសកលលោកផងដែរហើយយើងឃើញទិដ្ឋភាពនេះដំណើរហើយយើងឃើញហើយឥឡូវចាប់ផ្ដើមចុះតិចតិចហើយជំនាញយ៉ាអូមកវិញអរគុណប្រាប់ចឹងល្អទៀតឡើងទៅត្រូវกำลังฮะไปเว้ยเออ
ចង់រស់ហើហ្មង